លោកអ្នកទិញអនឡាញខាងនោះមិនហើយបើអ្នកខាងនេះវិញទិញឡើងលហែកខោអស់ខ្ទេចលទ្ធផលតម្លាក់លេខតម្លាក់ទីតាំងពេកគ្មានបានដេកបានពួនអីទេសំបីតែខោថ្មីមួយក៏គ្មានលុយទិញដែរនេះលហែកតាំងពីខាងមុខតដល់ខាងក្រោយដឹងហើយលឺហើយចឹងមែនប៉ុន្តែបើសួរថាឈប់ទិញអត់គឺអត់អាចឈប់បានទេដើម្បីសុខភាពផ្លូវចិត្តឲ្យតែវ៉ាន់មកម្ដងណាគឺថាអកមួនអត់សប្បាយចិត្តរត់ចេញពីខ្លួនអស់ហើយវា happy live in my life ថ្ងៃនេះគឺសម្រាប់ចិត្តបកអាថង់ពណ៌បៃតងនេះខ្ញុំដឹងថាស្បែកជើងដេកចាំផ្លូវយូរហើយមើលមុខគេឡើងខ្ជូតធូរថ្លៃទេដូចជា6 7រៀលអីនឹងបើគិតតាំងសេវាដឹកមកដល់ខ្មែរធ្វើទូរស័ព្ទបានចាធំឡើងប៉ុណ្ណាណីសាច់ក្រាស់ល្អណាស់ឡើងទន់ល្មើយសិតតែសលៃខាងក្នុងដល់ទៅពេលចឹងទៅបែងសាច់ឲ្យដាច់ថាហ្នឹងទុកពាក់ទៅក្រៅបានឬក៏គេពាក់តែក្នុងផ្ទះអូយមិនក៏មកយកពាក់ទាំងពីរអាពាក់ចង់នៅផ្ទះនៅផ្ទះចង់ចេញក្រៅទៅក្រៅណែនិយាយមែនពាក់ហើយខ្ជូតសាហាវសំខាន់អត់ឈឺជើងទេសេម៉ូតទុកទិញម្នាក់មួយទៅខ្ញុំមិនសូវគម្រីទេអារឿងបបួលគេទិញដើម្បីអស់លុយទាំងអស់គ្នាសំបីតាខែហើយក៏ទិញពីថៅប៉ាវដែរបែបរូបបបេមាត់ស្កេះស្កះអីចឹងណាបាទនេះវិញម៉ាស៊ីនជំរុះរោមទុកការរំដៃរំជើងអីចឹងទៅវាមានក្បាល3គេអាចបានជួលឲ្យផ្សាយចឹងមើលតែប៉ុណ្្នឹងបានហើយបាទនេះវិញគឺប្រអប់ make up មានតាំងពីរោមភ្នែក eyeliner gel សិតចិញ្ចើមអានេះគេសិតបែបដូចយើង make up ទៅញ៉ាំការវាបាសបាសហ៎ពេលចឹងទៅឃើញចិញ្ចើមយើងវាមានរបៀបអានេះ eyeliner ទៀនដោយសារតែខ្ញុំពិបាកគូអាទឹកពេកចឹងគូអានេះវាស្រួលយ៉ាដូចទំនងឯងរធ្វើខ្លួនចេញទៅក្រៅតែមុននឹងទៅគឺអត់អាចភ្លេចលាបលេឃ្លៀកបានទេដោយសារតែវាមានក្លិនក្រអូបហើយអញ្ចឹងពេលដែលយើងលាបទៅយើងមិនបាច់ប្រើទឹកអប់ក៏បានណាមួយមួយថ្ងៃគឺគេឲ្យលាបពីរដងលាបមុនចេញទៅក្រៅម្ដងនិងលាបមុនពេលចូលគេងម្ដងដែលវាមានតួនាទីជួយបំបាត់ដុំពកជួយទប់ការបែកញើសនិងបញ្ហាធំក្លិនច្រឡំយកមកប៉ះអាខ្លងអស់សម្រាប់ខ្ញុំនេះគឺប្រើចោះណាស់តែមួយខែអីហ្នឹងអស់ហើយមួយខ្លងនេះហ៎ចឹងហើយបានពេលទិញម្ដងម្ដងគឺទិញមកស្តុកទុកនៅផ្ទះស្រួលពេលប្រើអស់ពេលណាគឺយើងមានអីថែមថយនិយាយមែនបងបងដែលគាត់មានបញ្ហាក្លៀកខ្មៅក្លៀកដុំពកក្លៀករលាកគល់រោមបញ្ហាបែកញើសធ្វើឲ្យរំខានអីហ្នឹងអាចបើសាកប្រើលេខក្លៀកស្វាយ ODR Armpit Cream នេះបានជាប្រភេទសាច់លេសុទ្ធអត់មានលាយជាតិម្សៅទេងាយស្រួលលាបណាស់បងបងហើយគ្រាន់តែញីចូលក្លៀកមួយផ្លែតមកគឺចូលអស់ហើយប្រើតាមអាទិត្យដំបូងឃើញក្លៀកយើងសជាងមុនបាត់ក្លិនហើយនឹងបាត់បែកញើសឆឹងហ្មងបញ្ហាដុំពកបញ្ហាខ្មៅអីហ្នឹងប្រើពីកន្លះខែទៅមួយខែគឺឃើញផលហើយមានទំនុកចិត្តក្នុងការពាក់អាវដោយវាលមានទំនុកចិត្តក្នុងការចេញទៅក្រៅដោយសារតែក្លិនក្រអូបអត់មានក្លិនក្លៀកអាចលើកដៃលើកជើងបានតាមចិត្តអត់មានភ័យព្រួយរឿងខ្លាចថាគេឃើញក្លៀកខ្មៅទេមានសំណួរជាច្រើនដែលគេសួរថាប្រើឲ្យប៉ះពាល់ក្លៀកថ្ងៃក្រោយអត់គឺអត់មានប៉ះពាល់ទេបងបងតែស្អាតថ្ងៃនេះហើយថ្ងៃក្រោយក៏ស្អាតដែរម្យ៉ាងទៀតចំណេញណាស់ត្រង់ថាទិញមួយលាបបានច្រើនកន្លែងដូចតាមខ្មៅកញ្ញដៃខ្មៅជង្គង់ខ្មៅកាច់ដៃអីហ្នឹងសូម្បីតែកែមគូតកលៀនអីហ្នឹងក៏ប្រើបានដែរហើយទៅរកផលប៉ះពាល់នៅពេលដែលប្រើរួចទៅណាបើអត់មានជាតិកាត់នៅក្នុងនេះផងហ្នឹងកុំតែបានលេក្លៀកស្វាយនេះទេកុំអោយក្លៀកខ្ញុំនេះនៅបញ្ហាបែបនេះដល់រាល់ថ្ងៃហើយឃើញមុខមាត់ស្អាតបាតចឹងឯណាពីមុនបាច់ញើសក្លៀកសាហាវអូយនិយាយមែនខ្មាស់គេខ្លាំងណាស់វីដេអូនេះច្រឡំផុសទៀតនេះតែរាល់ថ្ងៃវិញចេញទៅក្រៅរាប់ម៉ោងក៏ខ្ញុំអត់ភ័យដែរនេះវីដេអូតាំងពីខ្ញុំទៅភ្នំពេញចេញពីម៉ោង5ភ្លឺដើរទៅ AEON ឡើងមួយថ្ងៃឆ្លៀតចូលទៅធ្វើសក់ផងអីផងទម្រាំតែមកដល់សៀមរាបវិញយប់បាត់ហើយតែក្លៀកនៅតែក្រអូបអត់មានក្លិនមើលនៅតំបន់ក្លៀកវិញអត់មានសើមទេតាំងតែអាវនេះគឺស្ដើងខ្លាំងណាស់ល្អប្រើចឹងហើយមិនទិញមិនបាន។